មិនដែរអូនមានអារម្មណ៍ថាហត់អត់ អូយអត់ហត់ទេសប្បាយខ្លាំងណាស់ឲ្យតែបាននៅជាមួយបងសប្បាយខ្លាំងហ្មងលើកក្រោយឯងចាំទៅដើរលេងជាមួយបងទៀត បងក៏ស្រឡាញ់អូនដូចគ្នាអូនដឹងអត់ស៊ូយ៉ាអូនគឺជាមនុស្សដំបូងហើយដែលបងស្រឡាញ់ហើយក៏ជាមនុស្សចុងក្រោយដែរសម្រាប់បងបងស្រឡាញ់អ្វីដែលជាអូនបងស្រឡាញ់ស្នាមញញឹមអូនកាយវិការពេលសម្ដីនិងភាពស្មោះត្រង់របស់អូនបងស្រឡាញ់អូនខ្លាំងណាស់អូនដឹងអត់ ហឹមអូនក៏ស្រឡាញ់បងដែរតែបើសិនថ្ងៃណាមួយបងជប់ស្រឡាញ់អូនបងកុំសម្លាប់អូនឯងណាអូនមិនចង់ស្លាប់នៅក្រោមដៃបងទេ អើយបងស្រឡាញ់អូនរហូតហ្នឹងអូនកុំភ័យមើលឥឡូវយប់ជ្រៅហើយឆាប់គេងទៅ ចា good night baby. ម្ចាស់ស្រីខ្ញុំមានរឿងចង់ប្រាប់កុំតន់គេទៀតណាគឺថា ពួកយើងស្រឡាញ់គ្នាទៅណារ៉ាចេះស៊ូយ៉ាគាត់ថាអីទេ ប៉ិនមែនអីគាត់ឲ្យពួកយើងស្រឡាញ់គ្នាមែនអី ហ្នឹងហើយពួកឯងស្រឡាញ់គ្នាក៏ស្រឡាញ់ទៅបងមិនថាអីទេ តែនេះខ្ញុំស្រឡាញ់ប្រុសដូចគ្នាចឹងមកឲ្យអត់ស្អប់ខ្ញុំទេមែនខ្ញុំខ្លាចបងឯងខ្មាស់គេដែលមានប្អូនជាខ្ទើយដូចខ្ញុំ ហើយកុំគិតចឹងអីណារ៉ាមិនថាឯងស្រឡាញ់ប្រុសឬក៏ស្រឡាញ់ស្រីទេបងតាមឯងគ្រប់យ៉ាងហ្នឹងព្រោះវាជាបេះដូងរបស់ឯងទេ អរគុណច្រើនណាស់បងស្រី ឃើញអត់ស្នប់ចិត្តចេះស៊ូយ៉ាគាត់ព្រមហើយតោះយើងស្រឡាញ់គ្នា OK បងហ្វាងអេចឹងនាំខ្ញុំតាណានឹងហ្វាង កុំភ័យអីបើបងនាំអូនឯងទៅសុបាយទេ ហ្វាងកុំតន់អីលឿនពេកហើយកុំតន់អី មិនអីទេអូនត្រង់តិចស្នប់ចិត្ត ហ្វាងហើយយកសពទេអីនេះស្មានតែការពិតខំភ័យ គេងលក់នៅស្នប់ចិត្តបានខៀវអូនឯងថ្ងៃមិញដូចចង់គិះទៀតដល់ហើយ ហើយមកគេខ្ញុំទៅលងស្រឡាញ់មនុស្សរោគចិត្តដូចជាអាហ្វាងចឹងហឹម ស៊ូយ៉ាបងសួរអូនរឿងមួយមើល OK សួរមក អឺបើសិនជាប្អូនបងនិងប្អូនអូនឯងស្រឡាញ់គ្នាអូនឯងយល់ព្រមអត់ អេបងហ្វុងខ្ញុំអត់បានស្រឡាញ់អាហ្វាងទេណា អេចង់ឲ្យខ្ញុំនិយាយរឿងផ្សំវិញប្រាប់គេមែនស្នប់ចិត្ត អាហ្វាងឯងហ៊ានតែនិយាយដឹងត្រូវរបស់អញហើយ អត់និយាយទេបើណារ៉ាទទួលស្គាល់ការពិតថាណារ៉ាស្រឡាញ់ខ្ញុំហ៎ចេះស៊ូយ៉ាចែងឲ្យពីរអ្នកយើងស្រឡាញ់គ្នាហើយ អឺបើស្រឡាញ់គ្នាក៏ស្រឡាញ់ទៅខ្ញុំមិនបានថាអីទេព្រោះបេះដូងរបស់អ្នកទាំងពីរតើ យេចេះស៊ូយ៉ាយល់ព្រមហើយតោះយើងណារ៉ាតាក់ទងគ្នាចាំបងអាសានាំឯងទៅកន្ទប់ មិនក៏ដូចយកសពខ្ញុំយប់មិញម៉េះហើយកុំឲ្យដូចទាំងអស់អីខ្ញុំខ្លាចអាហ្វាងយប់មិញណាស់ ណារ៉ាមិនដែរសប្បាយចិត្តពេកឡើងគេងហើយមែន ខ្ញុំយល់ព្រមធ្វើសង្សារហ្វាងប៉ុន្តែហ្វាងសន្យាថាកុំលបខ្ញុំណា សន្យាក៏សន្យាទៅតែអត់ប្រកាសទេថាអមចិត្តខ្លួនឯងបានណាព្រោះណារ៉ាគួរឲ្យចង់ញ៉ាំឡើយនេះ អ្នកដែលមានតម្រូវការដាក់របស់ Complete Caramel Game Store អើយបងឆ្ងល់ដែរនេះស៊ូយ៉ាមិនក៏អូនឯងគួរឲ្យស្រឡាញ់ខ្លាំងម៉េះថ្ងៃហ្នឹងគឺជាថ្ងៃ anniversary របស់ពួកយើងនេះកាដូរបស់អូនឯង អីយ៉ា sweet មែនបងនឹងធ្វើឲ្យអូនអ៊ីនរហូតនេះកាដូសម្រាប់បងណាគឺ kitchen មួយឆានេះតំណាងឲ្យអូនពេលណាដែលបងឃើញវាដូចបានឃើញអូនចុះអឺអូនមានរឿងចង់ប្រាប់បងតាមការពិតទៅអូនមិនស៊ូយ៉ាពិតប្រាកដទេឈ្មោះរបស់អូនស៊ូយ៉ាដែរតែស៊ូយ៉ាមកពិភពផ្សេងទីទៀតអូននឹងត្រូវទៅកន្លែងដើមរបស់អូនវិញហី ហាអូននិយាយអីហ្នឹងស៊ូយ៉ាប្លែកប្លែកម៉េះ អូនអត់បានកុហកទេគឺថាទៅចង់បានគេទៀតអូយអូយឆ្លាក់បាយជួយផងអូយមកខ្ញុំលើឲ្យជួយផងណាគេចិត្តនឹងជួយខ្ញុំផងចំខ្ញុំអត់តាន់ងាប់ទេហើយខ្ញុំនៅណាហ្នឹងចយ ម្ចាស់ស្រីអាចទៅពិភពម្ចាស់ស្រីវិញបានហើយមិនបាច់រកផាញ់អីទេ ហេតុអីក៏លឿនម៉េះបើយើងមិនទាន់ចង់ទៅយើងចង់នៅទីនេះបានអត់ មិនអាចទេព្រោះម្ចាស់ស្រីត្រូវត្រឡប់ទៅផ្ទះវិញទីនេះមិនមែនជាកន្លែងរបស់ម្ចាស់ស្រីទេ ហឹមយើងមិនចង់ទៅទេយើងចង់នៅទីនេះបានអត់ ម្ចាស់ស្រីអាចនៅបានតែនៅបានត្រឹមតែមួយខែទេខ្ញុំជួយបានតែប៉ុណ្្នឹងទេ មួយខែហេតុអីក៏លឿនម៉េះហឹមសង្ឃឹមតែថ្ងៃណាមួយខ្ញុំចាក់ចេញទៅហ្វុងនឹងមិនអីទៅចោះអមអូននិយាយនេះគឺជាការពិតទាំងអស់ហើយនេះក៏ជាការជួបគ្នាលើកចុងក្រោយរបស់ពួកយើងដែរ ឲ្យអ្នក បាយ ជួបមនុ ប៊ី ស្សម្នាក់ឬវត្ថុមួយហើយនៅពេលដែលយើងចាត់ទុកមនុស្សម្នាក់នោះជាកំណប់ក្នុងចិត្តរបស់យើងទេវតាក៏បានដកយកវត្ថុឬមនុស្សនោះចេញពីយើងយ៉ាងព្រៃខ្សែ ហេតុអ្វីយើងស្រឡាញ់គ្នាតែមិនអាចបានជួបគ្នាមិនតកម្មឬវេរាឲ្យជួបគ្នាដើម្បីបែកឬដល់ពេលអស់ស្នេហ៍ឬក៏មានអ្នកច្រែកឲ្យចិត្តយើងបែងចែករំលែកស្នេហ៍អ្នកដទៃគ្រប់យ៉ាងគ្រាន់តែ ស៊ូយ៉ាបើអញ្ចឹងពួកយើងអាចជួបគ្នាម្ដងទៀតអត់ស៊ូយ៉ាស៊ូយ៉ាហេតុអីហេតុអីបានអូនចាក់ចេញពីបង ស្នេហ៍ដែលគ្មានរូបរាងទៀងទាត់ដូចខ្យល់នាំអំពើឈឺគ្នា